មកការប្រកួតនេះខ្ញុំមានអារម្មណ៍ថាខ្លួនឯងឥឡូវដូចជាវាអត់ទាន់ reflect បងវាយ៉ាងអត់ខ្លាំងខ្លាំងតិចបាទមិនសូវជាតិចសម្រាប់ជាជំនាញនេះខ្ញុំសឹកជាពិចិត្រមូលហេតុខ្លួនដឹងខ្លួនឯងថាពេលដែលយើងខានវាយប្រកួតយូរទៅការបញ្ចេញស្នៀតរបស់យើងមួយមួយវាចេញបានតែខ្ញុំពិបាកនិយាយពីខាងក្នុងផ្លូវចិត្តរបស់ខ្ញុំវាมันធ្វើឲ្យខ្ញុំសប្បាយចិត្តក្នុងការបញ្ចេញស្នៀតមួយមួយបាទបាទវាខុសគ្នាតិចព្រោះដៃគូរបស់ខ្ញុំដែលខ្ញុំប្រកួតនៅ MMA ពេលច្រើនគេចាប់ខ្ញុំគេអត់ឈរវាយដូច្នេះក្នុងការប្រខាត់ខ្ញុំប្រខាត់សមប្រកួតអីច្រើនដែរតែដូចវាអត់ដូចជាការយើងប្រកួតបៃគ្នាមែនមកខ្ញុំចង់ខ្ញុំគិតថាទឹកមួយខ្ញុំតែទឹកពីរខ្ញុំចង់វាយដាច់តែទីមួយគឺរិញរៀងពិបាកក្នុងការឈើតិចហើយនឹងពិបាកក្នុងការប្រើស្នៀតតិចហើយនឹងមួយទៀតគឺខ្ញុំខានពួតយូរអញ្ចឹងទៅវាជួយខ្ញុំចេញស្នៀតទៅវាមិនអស់ចិត្តបងដែលគូគាត់មានរឹងហើយកម្លាំងបាទហាត់បាទបាទហ្នឹងហើយពូកម្លាំងគាត់នៅពេញគាត់ហើយគាត់រឹងទៀតអញ្ចឹងមិនន័យថាការប្រខាត់របស់គាត់បានទៅដល់ខ្លាំងតែខ្ញុំអត់ដឹងថាគាត់ទ្រុបត្រងវាកដាប់ដៃខ្ញុំអត់បានគាត់ទៅគាត់ឬក៏អឺដៃខ្ញុំវាធ្ងន់អានោះខ្ញុំជាបាល់មីគ្រូកម្លាំងដៃបាទជាចុងក្រោយខ្ញុំបាទសូមអរគុណដល់បងប្អូនដែលស្រឡាញ់និងគាំទ្រខ្ញុំបាទនិងវិស័យគុណខ្មែរទាំងអស់និងកីឡាករទាំងអស់សូមអស់លោកជួយនៅតែគាំទ្រនិងផ្ដល់កម្លាំងចិត្តនិងសូមគុំស្ដីបន្ទោសឬបង្អាប់ពេលដែលកីឡាករនីមួយៗគាត់ចាញ់គាត់ចង់ចាញ់គាត់ចង់ឈ្នះអញ្ចឹងគួរតែលើកប្រើលើកទឹកចិត្តល្អជាបង្អាប់ដើម្បីឲ្យគ្នាមានកម្លាំងចិត្តបន្តការប្រកួតទៅមុខទៀតទោះជាចាញ់ឈ្នះវាជាកីឡា